ំសុំបង្គំព្រះសម្មាសម្ពុទ្ធណាណាក្នុងត្រៃភពអើយចន្ទរិនកម្មដ្ឋានក្រុមពូមលប់សុំគោរពនមង្សការយំចាក់ពិនរិនរឹតយមចាំងជីវិតលឺសេរីសាអើយញុំសូមអង្គមព្រះកង្រណាសូមទ្រង់មេត្តាប្រងប្រណីកាយបង្គំប្រណំនឹកសំកើនរំលឹករៀងប្រងស្រីអើយលៀបជ្រោទីពឹងព្រះបារមីអុយរៀនបល័យទៅបរលោកករណៈគុំ3អុយប្រតិបត្តិកញ្ចាយកំចាត់ដីទុកសោកអើយរូបយើងស្ដាប់ថ្ងៃថ្លៃមិនថោកកាត់មកភពភន់ទឿនសាសនាផ្លូវប្រែតនរកទៅញឹកញយយើងគុំបណ្ដោយតាមតណ្ហាអើយគុំគិតសង្ខេបគិតសង្ខារសង្ឃឹមព្រះស្អាតនិងមោត្រាចំពោះទ្វីបនេះងើយធំបំផុត10000យួចគាត់ដាំណែលព្រះអើយស្លាប់តាមកម្មមិនចាំចាអាយុខ្លីណាំងក្រាំងអកុសលរូបបង្អនិច្ចំអង្គតាកើតរូបកាលណាកម្មតាមដល់ហើយបានអរាបាបអុយផលស្លាប់បាបតែខ្សលពីនរក តែមកអំពីប្រែតអេរិឆានផ្លាស់ចុះមកពីឋានទូសយសអើយវិរិយតាមមករកឃើញមុខចុះមករងទុកទទួលកម្មខ្លាចទៅតរងនៅនរកប្រេតដើមហេតុពីព្រំដាច់ទិល5ទឹកក្តៅខ្ទះដេកទៅដេកត្រាំទឹកដាក់ទៅពៀនកត់ឆ្នាំទិនរឹមរួចអើយ
ត់មកមនុស្សនៅឋានកណ្ដាលមានរៀងមិនចាលដល់សេចទូចប្រពន្ធកូនគីចេញតែលួចតែធំតែតូចរឹតស្លាប់ហើយតារិតតែផឹងឲ្យស្រវឹងអើយទូប្រឹងចាក់កម្មក្រេកឃ្លានពំពៀនធ្វើលើច្បាប់មានស្ដាប់ពុទ្ធិកាព្រៀងអង្គផ្ដំហើយពិតមែនមិនលឺព្រះអង្គសង់ត្រង់ប្រោះឲ្យសិល5អើយដៅគះដេងទូដេកត្រាំរៀបរៀនកត់ឆ្នាំទន្ទឹមរួចកើតមកជាមនុស្សនោះឋានកណ្ដាលមានរៀងមានចាំងដល់តែទូចប្រពន្ធកូនគីយចាំងតែលួចសត្វធំសត្វតូចរឹតស្លាប់ត្រារិតតផអោយស្រវឹងគំដឹងគុណទួងប្រឹងចាក់កាប់ត្រេកលៀនបំពៀនហ៊ានលើច្បាប់មានស្ដាប់ពុទ្ធិកាព្រះអង្គផ្ដាំពិតមែនមិនលឺព្រះអង្គព្រះសង្ឃទ្រង់ប្រោះឲ្យសិល5អើយរំពេចភ្លេចបញ្ចាំបពិតអង្កម្មមានព្រមលេងត្រឡប់រូបសត្វអេតកោតក្រែងបំពេញរូបឯងអើយធំថាត់ណាយត្រឡប់មិនថាសត្វណាយឈ្មោះញីអើយអាយ៉ាឈ្មោះញីអីសាច់មុខទីអោយឆ្ងាញ់មើលទទួលទិលភ្លឺធ្វើឲ្យភ្លឺលក់សัตว์បណ្ឌិតមីពេតកូនពេតគូកសត់ណៃវត្តសង្សាពីលក់ចិត្តាលក់ជាដនណៃគុំនោះលក់បងហើយបំបែកប្អូនជាងសូនមើលមិនយល់